ូលមកដោះយើងស្ពឿនយកផ្លាទីនក្បាត់ទីក្រមញាតិញោមនេះគឺជាក្របដេ3អត់ទិនផ្ទុះវិញញាតិញោមនេះនៅក្នុងព្រៃសង្កសកុំរុក្ខវ័នឃើញទេនេះភ្លើងឆេះសំណាំងហើយភ្លើងឆេះញាតិញោមផ្លិតធ្វើទាហានព្រោះជាដឹងណាក្របដេ3នេះអត់ទិនទុះទេញោមអត់ថាហ៊ានប៉ះទេភ្លើងឆេះប្រេងទៅប្រេងប្រេងសង្គ្រាមប្រេងសង្គ្រាមហ្នឹងទៅខ្ញុំឃើញហ៎ឲ្យឈ្ងងោភ្លើងឆេះឬក្ដៅខ្លាំងដឹកទុះងប់នៅក្នុងប្រេងញាតិញោមអូនេះមើលនេះមិនញ៉ឹងកាប់ B3